ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា។ខ្ញុំបាទខុនបរមី AKA Flaga។ ខ្ញុំមានទីលំនៅបច្ចុប្បន្ននៅក្រុងភ្នំពេញហើយខ្ញុំជាជាងចាក់សាក់មួយរូបខ្ញុំមានអាយុ31ឆ្នាំហើយឆ្នាំនេះខ្ញុំបានបញ្ចប់ការសិក្សាឥឡូវខ្ញុំធ្វើជាងសាក់ហើយដោយសារខ្ញុំបានអឺជួបអ្នកដែលគាត់ធ្វើខាង rap ហ្នឹងគាត់បានប្រាប់ខ្ញុំថាការ rap បែបនេះអញ្ចេះអញ្ចេះអញ្ចេះគេសំនឹងខ្ញុំស្រឡាញ់នៅខាង rap ហ្នឹងដែរក៏ខ្ញុំបានចូលនៅក្នុងកម្មវិធី Rapper Fighter រដូវកាលទី2ហ្នឹងចាប់អារម្មណ៍នៅការ rap ហ្នឹងតាំងពីក្មេងទូចដែលខ្ញុំចូលចិត្តស្ដាប់បទបរទេសហើយនៅក្នុងកំឡុងពេលដែលស្រុកខ្មែរយើង គេកំពុងតែមានគេថាការ rap ចូលមកដល់អានេះវាជាឱកាសរបស់ខ្ញុំដែលគេថាជាការស្រឡាញ់មួយជាជាការជំរុញមួយដែលធ្វើឲ្យខ្ញុំចូលមកប្រឡងនៅក្នុងកម្មវិធីហើយក្នុងប្រឡងក្នុងវិស័យនេះហ្នឹង អ្នកដែលខ្ញុំស្រឡាញ់coach ដែលខ្ញុំស្រឡាញ់ក្នុងចិត្តរបស់ខ្ញុំតាមពិតមានទាំង4អ្នកហ្នឹងខ្ញុំស្រឡាញ់ទាំងអស់ព្រោះគាត់មាន color របស់គាត់ម្នាក់មួយបែបម្នាក់មួយបែបតែសម្រាប់ដែល coach ដែលខ្ញុំ respect ទៅដែលខ្ញុំស្រឡាញ់ដែលខ្ញុំផ្ដោតគឺកែពន្លឺដោយសារអីបូកជារួមទៅcoach កែពន្លឺគាត់គាត់ច្រៀងការអប់រំអត្តន័យអប់រំ ទៅលើគេថាមជ្ឈដ្ឋានជំវិញទាំងសង្គមបាទទាំងឋានៈទាំងអីទាំងអស់អញ្ចឹងវាប្រៀបដូចជាគេថាឆ្លុះបញ្ចាំងនៅក្នុងសង្គមមួយយើងដែលគេថារស់នៅសប្តាហ៍នៅថ្ងៃខាងមុខទៀតសម្រាប់ខ្ញុំខ្ញុំមានចក្ខុវិស័យមួយគឺខ្ញុំចង់ឲ្យសង្គម rap មួយហ្នឹងឲ្យវារីកចម្រើនឲ្យធំទូលាយជាងនឹងដើម្បីយើងឆ្លុះបញ្ចាំងទៅឲ្យបរទេសថាយើងនឹងអាចធ្វើបាន យើងក៏មានសមត្ថភាពធ្វើចម្រៀង rap ដែលវាមាន quality មានគេ quality លយអាចឲ្យគេស្ដាប់បានថាបរទេសមានងាយមើលថាអូកម្ពុជាយើងចេះ rap ក្រោយទេតែអាចធ្វើបាន អាចសម្រិតសម្រាំងគេហៅថាបេក្ខជនឬក៏គេហៅថាអ្នក rap ល្អល្អអាចយកទៅបង្ហាញទៅពិភពលោកឲ្យឃើញថាពួកយើងអាចធ្វើបានប្រទេសទូចតែបេះដូងធំសមត្ថភាពខ្លាំងទស្សនិកជនទាំងអស់គ្នាខ្ញុំបាទ Flaga ខ្ញុំបាទមកប្រឡងនៅក្នុងកម្មវិធី Rapper Fighter នេះចាំទស្សនាទាំងអស់គ្នាOkay. Yeah. Say, say. Yeah. Uh. បើអ្នកចង់ឈ្នះធ្វើឲ្យលឿនលឿនរត់ដាច់ជើងចោលត្រូវបន្ថែមលបឿនធ្វើឲ្យវាលយជាបណ្ដាំភឿនកុំធ្វើឲ្យគេសាំចាំឲ្យគេទៀតបើអ្នកចង់ឈ្នះធ្វើឲ្យលឿនលឿនរត់ដាច់ជើងចោលត្រូវបន្ថែមលបឿនធ្វើឲ្យវាលយជាបណ្ដាំភឿនកុំធ្វើឲ្យគេសាំចាំឲ្យគេទឿនអ្នកមិនតាមវាមិនអាចនឹងទៅដោះបើមិនត្រូវក៏កុំថែមនៅកំហុសរៀបដំណើរត្រូវចេញដាក់ឲ្យវាសោះម៉ាត់ម៉ាត់ប្រាត់សម្ដីឲ្យវាឆ្លោះបើខ្លាយលំបាកកុំធ្វើកំសាកដាក់អ្នកណាមិនដែលចង់ញងវាយវាឲ្យដមនឹងបញ្ហាមកចន់ទីនេះដាក់ចាញ់អាគ្រីនៅលើក្បាលខ្ញុំចង់មកកមកវាស់គីឡូឲ្យដឹងធ្ងន់ស្រាលដកផ្លូវដូរមកចាយឲ្យអ្នកភ្លក់តាមជែកមិនដេកត្រាំឲ្យត្រងងក់យកខួបជួព្រោះលេខមិនកំរស់អ្នកណាឆ្លើយមកពាំងផ្លូវខ្ញុំវាយឲ្យទក់ចុះមកនេះចម្លែកគេសួរតែខ្ញុំនេះមកពីណាចូលក្នុងកម្មវិធីខ្ញុំមកបង្កើតអភិនិហាហ្វាយខ្ញុំហ្វាយទាំងអស់មិនសូវជាខ្វល់ជាមួយអ្នកណាទៀនចូលមកសងជាពីសម្ពងនេះជាអាកាហិលដោយមកទេអ្នកមិនណាច់មកកិច្ចវេះស្ដាប់ខ្ញុំរ៉េបទៅតែឆេះកាសក្លិនដូចត្រាំក្លាំងវាយរៀបដូចតាំងលើមួយក្អឹកផឹកដូចសាំងនៃកំចង់បា okay មើលទេលយហត់ទេអ្នកដឹងគឺគេដឹងអ្នកមិនដឹងវាមិនដឹងវាមិនតែងវាមិនប្រឹងគឺខ្ញុំលយមិនត្រូវខឹងចំមិនក៏ចឹងអ្នកជាគោដែលជាប់ប្រឹងមែនខ្ញុំភ្លែខ្ញុំដឹងចូលខ្ញុំមិនចោះចូលខ្ញុំមិនចោះចូលខ្ញុំមិនចោះហាវាយយកទាំងអស់វាយយកទាំងអស់ខ្ញុំវាយយកទាំងអស់មកឲ្យលឿនលឿនអស់មកឲ្យលឿនលឿនអស់មកឲ្យលឿនលឿនអ្នកទាំងអស់គ្នា បើអ្នកចង់ឈ្នះធ្វើឲ្យលឿនលឿនរត់ដាច់ជើងចោលត្រូវបន្ថែមលបឿនធ្វើឲ្យវាលោជាបណ្ដាំភឿនកុំធ្វើឲ្យគេសាំចាំឲ្យគេជឿបើអ្នកចង់ឈ្នះធ្វើឲ្យលឿនលឿនរត់ដាច់ជើងចោលត្រូវបន្ថែមលបឿនធ្វើឲ្យវាលោជាបណ្ដាំភឿនកុំធ្វើឲ្យគេសាំចាំឲ្យគេជឿហេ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 មិនថាគ្នាគេមិនថាគ្នាយើងស្ដាប់បទនេះហើយឆេះដូចភ្លើងនេះជាបណ្ដាំរបស់ភឿន។ នាំខ្លួនទៅកាន់គោយើងបាន ទូអ្នកទាំងអស់គ្នានិងគណៈកម្មការទាំងអស់គ្នាខ្ញុំបាទអឺខុនបរមី AKA Flaga Flaga.